នមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈថ្ងៃនេះគឺថ្ងៃអាទិត្យ1400ខែមិញឆ្នាំខាចក្រស័កពុរសករាជ2566ត្រូវនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2023នៅថ្ងៃនេះគឺជាថ្ងៃឧបោសថសិលយើងបានរក្សាសិលតាមសង្គមញាតិញោមអ្នករក្សាឧបោសថអីចឹងទៅយើងបានស្ដាប់ពធសិក្សាពធតមេរៀនរបស់យើងដែលពីយុគមិញយើងបានចប់ក្នុងសង្ខបលាតតែខ្មែរថៃមិនតិចទៀតនៅតែចំក្រោយគេគឺនិយាយពីតោះបាននិយាយពីតោះផ្លេចផ្សេងអញ្ចឹងក៏សេនខែងតិចដែរនឹងតទៅក្នុងសង្ខបលាតការនិយាយរួចគឺអត្ថប្រយោជន៍តោះនឹងមានច្រើនតែក្នុងទីនេះគឺដល់ចូលមកដល់សង្ខេបមកអ្នកដែលមានសង្ខបលាតគឺអ្នកនិយាយលុយរីអត្ថប្រយោជន៍តោះទៅផលក៏បានដែរទៅអនាគតនេះគឺជាអធម្មវេទីបុគ្គលពាក្យថាអធម្មវេទីមានន័យថាគឺវេទៈដែលពោលហ្នឹងគឺมันប្រកបដោយធម៌มันជាធម៌ពាក្យហ្នឹងពាក្យมันជាធម៌អញ្ចឹងរាល់ការនិយាយរបស់បុគ្គលហ្នឹងគឺតែងតែពោលពាក្យมันជាធម៌ពាក្យរយរីអត្ថប្រយោជន៍ហ្នឹងណាញោមជាអធម្មវេទីព្រោះធម្មវេទីគឺជាបុគ្គលដែលពោលមានប្រកបដោយពោលពាក្យជាធម៌ជាអាត្រឹមត្រូវហើយអ្នកដែលពោលរយរីអត្ថប្រយោជន៍ហ្នឹងភាគច្រើនគឺពាក្យហ្នឹងយកជាការមិនបានមិនត្រូវតាមមិនត្រឹមត្រូវតាមកន្លងធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងទេហ្នឹងអាហ្នឹងនឹងຕົកកាតជាតិណានាក្តីឬក៏ក្នុងបច្ចុប្បន្នវិញបច្ចុប្បន្នហ្នឹងមានវិសាពាក្យអត្ថប្រយោជន៍ហ្នឹងវាមិនតិធធម៌ហើយតែទម្លាប់របស់បុគ្គលហ្នឹងគឺតែងតែជាប់ជាសម្ដានមកតែងតែពោលរយរីអត្ថប្រយោជន៍ហ្នឹងឯងហើយយើងកែបានទេបានមិនកែមិនបានទេហើយតែយើងខំប្រឹងប្រែងជាយាមទៅដឹងមានសតិស្មារតីអប់រំខ្លួនរឿយរឿយកែបានហើយទី2มันមានអ្នកតន្ត្រីជ្រះថ្លានឹងវាចារបស់ខ្លួនហ្នឹងហើយអត់ទេហើយញញុំសួរថាខ្ញុំចុះកណាឃើញអ្នកខ្លះគេនិយាយលេងសើចនិយាយអត្ថប្រយោជន៍អ្នកមើលមិនថឹកហ្នឹងយូរច្រើនទេផងអ្នកនិយាយថាត្រូវតាមក្បួនតាមច្បាប់និយាយត្រឹមត្រូវហ្នឹងមិនសូវអ្នកមើលផងទៅអ្នកមើលផងទេមេថ្មបង្រៀននេះហេតុបើថ្មហ្នឹងបើកើតយូរឆ្នាំណាហ្នឹងហេតុដាក់ព្រះពីធំក្នុងជីវិតប្រចាំថ្ងៃនេះអត់សូវមើលទេតែវាយូរក៏មិនសូវកើតដែរបើកើតចូល7ឆ្នាំហ្នឹងក្រោយដល់ខ្លះទៅបើកើតមួយខែពីរខែលុបឡើងស្ថិតហ្នឹងហើយអ្នកផ្សេងផ្សេងទៀតហ្នឹងប៉ុន្តែអាត្មាអត់គិតថាវាយូរច្រើនឬតិចទេដូចស្មានឡាយអញ្ចឹង
ចាក់ពី2អ្នកឡើងទៅសម្រាប់ចិញ្ចាបរិញ្ញលោកណាមើលថា2អ្នកក៏ស្មើឡើងដែរហើយគេថាចិញ្ចាផ្សព្វផ្សាយគង់ក៏មានអ្នកមើលអ្នកក្តី2អ្នកក្តីឬគង់តែអ្នកចាប់អារម្មណ៍ក្នុងការមើលអញ្ចឹងណាតិចតិចហ្នឹងគឺវាក៏តាមតាមសម្លាញ់មនុស្សត្រូវគ្នាតែធៀបអញ្ចឹងណាអ្នកដែលជ្រះថ្លាក្នុងខួរឬអាសម្ដែងពោលមានអធិស្ឋានដូចគ្នាក៏ចូលចិត្តមើលតែអ្នកដែលមានអធិស្ឋានដូចគ្នាក៏ក៏អាចចឹងដែរអញ្ចឹងគឺมันមានអ្នកដតីជ្រះថ្លានឹងពាក្យរបស់ខ្លួនប៉ុន្តែយ៉ាងបជាក់ថាញោមខ្លាឃើញថាបទេសនាវិញប្រាក់ចំណងជើងវិយូថាសើចនឹងតាំងពីដើមដល់ចប់ឧទាហរណ៍អញ្ចឹងទេសនាក្រេបពីអញ្ចឹងដាក់ថែមពាក្យសម្ដីនៅក្នុងធម្មហ្នឹងគេដាក់សើចតាំងពីដើមដល់ចប់ឧទាហរណ៍អញ្ចឹងណាមើលវិយូមកលៀនពីលៀនអ្នកអញ្ចឹងទៅមើលណាតាមដូចអីហ្នឹងអ្នកកាត់ធរតាម channel របស់លោកចាស់គ្រូដែរញាតិញោមស្រីម្នាក់គាត់និយាយរឿងប្តីកាត់ឆ្នាំឆ្កែហ្នឹងម្នាក់ម្នាក់ខ្លះគាត់និយាយថាធម៌ចាស់គ្រូទេសនាយូរហើយបាត់ល្បីដល់ប៉ុណ្ណឹងតែគាត់និយាយរឿងប្តីឆ្កែប្រហែលនាទីហ្នឹងគឺថាអ្នកមើល 100K សេមែន100អ្នកណា 100K សេគឺច្រើនមែនតើអ្នកមើលរាប់លានអ្នកហើយគេកាត់តែពាក្យកន្លែងគាត់និយាយប្តីឆ្កែហ្នឹងម៉ែនាទីហ្នឹងណាសើចហ្នឹងអញ្ចឹងពាក្យលេងសើចពាក្យអត្ថប្រយោជន៍ហ្នឹងគឺមនុស្សចូលចិត្តមើលច្រើនចូលចិត្តមើលច្រើនអញ្ចឹងយើងឃើញនៅក្នុងសំខាន់បលាបៈនេះគឺវាសម្បូរខ្មែរមិនអញ្ចឹងនិយាយលើគាត់ខុសឬក៏នេះខុសនោះខុសអីទេខ្មែរបានតែលើកថាពាក្យកំ្លែងពាក្យអីអីទាំងអស់ហ្នឹងពាក្យអត្ថប្រយោជន៍ហ្នឹងគឺមនុស្សចូលចិត្តស្ដាប់ចូលចិត្តនិយាយនឹងច្រើនហើយតែអញ្ចឹងទៅវាធ្លាប់ក្នុងសន្តានរបស់យើងវាធ្លាប់ជួបតែរឿងហ្នឹងដូច្នេះពេលនិយាយរឿងមកចូលចិត្តចង់ស្ដាប់តែរឿងហ្នឹងអញ្ចឹងទៅពាក្យពិតពាក្យអីហ្នឹងគឺស្ដាប់អត់ចូលស្ដាប់មិនក៏ស្ដាប់មិនចូលព្រោះគាត់មិនសមមកតែរឿងអត្ថប្រយោជន៍ហ្នឹងហើយស្ដាប់សច្ចធម៌ស្ដាប់រឿងការពិតបង្ហាញពីជីវិតហ្នឹងស្ដាប់អត់ចូលហ្នឹងហើយតែអញ្ចឹងទៅគាត់រៀននិយាយអញ្ចឹងធ្លាប់និយាយអញ្ចឹងដល់តែនិយាយជាមួយអ្នកដទៃហ្នឹងអ្នកដទៃអត់ច្រះខ្លាំងទេអាហ្នឹងបើអ្នកដែលមានប្រកដីយល់ដឹងធម៌មែនតើពិចារណាទៅគឺពាក្យសម្ដីរបស់អ្នកដែលនិយាយអត្ថប្រយោជន៍ហ្នឹងគឺមានអ្នកគ្រប់គ្រងគ្រប់គ្រងតែមនុស្សមានភេទដូចគ្នាទេតែប្រការអ្នកត្រឹមត្រូវអ្នកល្អមានសមត្ថភាពហ្នឹងគេមិនចូលចិត្តក្នុងការទទួលយកពាក្យហ្នឹងទេព្រោះគេដឹងថាអត្ថប្រយោជន៍ទី3រំលោភចរិតចឹងគឺធ្ងន់ដែរមានកោចរិតពុះសំដែរអ្នកព្រោះតែងតែនាំឲ្យគេដើរក្នុងរឿងអត្ថប្រយោជន៍ជាមួយនឹងយើងហ្នឹងហើយបើវិបាកធ្ងន់ហ្នឹងគឺទៅកាន់រូបស្រាមផុតមកកើតជាមនុស្សវាចាហ្នឹងគេគេមិនសូវទទួលកម្មយកទេពីសម្ដីខ្លួនឯងនិយាយហ្នឹងគេមិនសូវទទួលយក
និយាយអីនិយាយទៅគេអត់សូវខ្វល់ជាមួយហ្នឹងហ្នឹងគឺដោយសារយើងមានប្រក្តីពោលពាក្យមិនច្រើនណាស់ណាក៏គេមិនសូវស្ដាប់គេមិនសូវយកចិត្តទុកដាក់ទទួលយកពាក្យដែលខ្លួននិយាយទេទោះបីជួនកាលនិយាយទៅត្រឹមត្រូវតែគេមិនសូវខ្វល់ស្ដាប់វិញវល់ជាមួយក៏មានដែរហ្នឹងគឺដោយសារតោសនៃការនិយាយពាក្យអត្ថប្រយោជន៍អស់ហើយចុងក្រោយថែមមួយស្លាយទៀតញាតិញោមតាមសរុបនៅក្នុងវិជ័យពិចារណាហ្នឹងដែលយើងសង្កេតឃើញតាំងពីមុសាវាទតាំងពីបិសនាវាទតាំងពីបរុសវាទអីមកដាក់ថាហេតុអ្វីបានជាវិជ័យពិចារណាហ្នឹងជាវិជ័យកម្មតនិយាយហ្នឹងគឺជាវិជ័យកម្មតនិយាយក្នុងសិក្ខាបទខ្លះកាយកម្មវិជ័យកម្មប៉ុន្តែក្នុងវិជ័យពិចារណានេះគឺយកតែវិជ័យកម្មតនិយាយតែបទវាមាន2កាយធានិងវចេនធាប៉ុន្តែរឿងតួកម្មក្នុងការដាច់នៅសិក្ខាបទហ្នឹងគឺយកតែមួយគឺវចេកម្មក្នុងក្រោមនេះគឺជាចំណាយនឹងអានតែថាបល័យលើកឡើងវចេវិញ្ញត្តិសង្ខាទេវចេធាទេពហុលវិញ្ញត្តិតោវចេកម្មងាមៈមុសាវាទ1បិសនាវាទ1ប្រសវាទ1សន្តបលាបៈ1ទាំង4នេះឈ្មោះថាវជ័យកម្មព្រោះកើតក្នុងវជ័យទ្វាគឺវជ័យវិញ្ញាតដោយច្រើនអញ្ចឹងដែលលោកពោលទៅដល់កន្លែងហ្នឹងគឺលោកចង់ពោលទៅដល់ចំណុចកន្លែងនេះគឺដែលលោកពោលថាជាវជ័យកម្មតែម្យ៉ាងនេះពីព្រោះរាល់ការនិយាយសម្រាប់ជាតួកម្មហ្នឹងគឺវាកើតទៅតាមវជ័យទ្វាដោយច្រើនវាកើតតាមពាក្យសម្ដីដោយច្រើនហើយកើតដោយការកម្រើកនៅពាក្យសម្ដីតែពាក្យថាវជ័យវិញ្ញត្តិនេះមានន័យថាកម្រើកការកម្រើកឬប្រការបញ្ចេញនៅពាក្យសម្ដីដោយច្រើនអញ្ចឹងលោកថាដោយច្រើនហ្នឹងគឺយើងធ្វើសកម្មភាពការកុហកការនិយាយបើថាមានផ្លូវកាយផ្លូវអីខ្លះវាគ្រាន់តែជាឧបការៈដើម្បីឲ្យពាក្យសម្ដីនឹងនិយាយទេចឹងហើយបានជាតួកម្មនឹងគឺវាសម្រាប់ពីព្រោះមនុស្សប្រើពាក្យសម្ដីក្នុងការតំណាក់តំណងក្នុងការប្រើពាក្យសម្ដីទាំងអស់នោះក្នុងការកុហកក្នុងការពោលពាក្យញុយញងឬក៏ជេរប្រតិកណាដើម្បីពាក្យជេរប្រតិកអីហ្នឹងបើទោះបីថាធ្វើកាយធ្វើកាយវិការអីខ្លាំងក៏ងាយមានណាយល់ទេអត់មានពិបាកយល់ទេអញ្ចឹងរាល់ការនិយាយធ្វើឲ្យគេឈឺចាប់ពាក្យសម្ដីហ្នឹងគឺធ្ងន់ធ្ងរទៅតែម្ដងធ្វើអ្នកឲ្យតៃហ្នឹងកើតទុក្ខបាក់ចិត្តហើយបើធ្វើកាយវិការមនុស្សមិនសូវយកចិត្តទុកដាក់មិននេះហើយចង្ការមិនសូវយល់នឹងពាក្យសម្ដីហ្នឹងទៅទៀតហើយសំណេរសរសេរក៏មិនសូវឈឺចាប់បើនិយាយចង់ឲ្យគេកើតទុក្ខក្នុងសំណេរក៏មិនសូវខ្លាំងដូចនិយាយតាមមាត់ហ្នឹងគឺនិយាយហ្នឹងគឺខ្លាំងតែម្ដងគឺសម្រាប់ដោយវិជ័យវិញ្ញាណដល់ច្រើនគឺការកម្រើកកាយដល់ច្រើនហ្នឹងបានមូលហេតុហ្នឹងបានលោករាប់ជាវិជ័យកម្មតែម្យ៉ាងនេះគឺជាសក្តីដែលលោកបានបញ្ជាក់មកនៅក្នុងបរមត្ថចោទកៈហើយចំណែកពាក្យសម្ដីនោះហ្នឹងឯងបញ្ញាទីសម្ដីនឹងមាន4វាចាហ្នឹងមាន4យ៉ាងទី1សត្យវាចាសំឡេងដែលនិយាយឡើង
ចឹងពាក្យសម្ដីការនិយាយឡើងពោលឡើងថ្លែងឡើងហ្នឹងហៅថាជាសត្យវាចាអត់ផងថាល្អឬក៏មិនល្អទេទីទីវិរតិវាចាគឺសំដៅលើការវាចានៅក្នុងវចេតចរិតការវាចានៅវចេតចរិតវាចាការនិយាយកុហកវាចាការនិយាយញុយញងវាចាការនិយាយពាក្យជេរតិចតិគូបោកបោកនិងវាចាការនិយាយពាក្យរយរាអត្ថប្រយោជន៍ហ្នឹងវាចាទាំងអស់ហ្នឹងជាវិរតិជាតួសិលណាកន្លែងវិរតិហ្នឹងគឺជាតួសិលដែលប្រព្រឹត្តទៅនៅក្នុងសម្មាវាចាដល់ទី3គឺចេតនាវាចាគឺធ្វើឲ្យវិជ័យវិញ្ញាតរូបកើតឡើងពាក្យសម្ដីដែលធ្វើឲ្យវិជ័យវិញ្ញាតរូបហ្នឹងកើតឡើងដោយតាមលោកវិជ្ជាមិនចឹងចឹងវិជ័យវិញ្ញាតហ្នឹងគឺការកម្រើកពាក្យវិញ្ញាតហ្នឹងគឺការកម្រើកនៃរូបធម៌វិជ័យវិញ្ញាតហ្នឹងជារូបធម៌ណាព្រោះនៅក្នុងបរិច្ឆេទទី6ហ្នឹងវិញ្ញាតរូបមាន2គឺកាយវិញ្ញាតរូបនិងវជ័យវិញ្ញាតរូបកាយវិញ្ញាតរូបគឺកម្រើកកាយវជ័យវិញ្ញាតរូបគឺកម្រើកណាពាក្យសម្ដីឬក៏យើងស្រួលស្ដាប់ថាកម្រើកមាត់ហ្នឹងឯងមាត់របស់យើងហ្នឹងកម្រើកប្រើក្នុងការនិយាយជាមួយនឹងអ្នកតន្ត្រីអញ្ចឹងចេតនាធ្វើឲ្យវជ័យវិញ្ញាតរូបកើតតាំងចិត្តក្នុងការញ៉ាំងវជ័យវិញ្ញាតឲ្យកើតឡើងពលរាល់វជ័យវិញ្ញាតរាល់ការនិយាយទាំងអស់គឺកើតពីចិត្តជាសម្បត្តិថាកាយវិញ្ញាតនិងវជ័យវិញ្ញាតគឺកើតអំពីចិត្តជាសម្បត្តិថាដែលកើតឡើងមានចេតនាតាំងចិត្តក្នុងការនិយាយយ៉ាងហ្នឹងគឺលោកផ្ដោតលើចេតនាហើយដល់ទី4គឺចលនាវាចាគឺអាការៈពិសេសដែលប្រព្រឹត្តទៅក្នុងពាក្យនិយាយអាចធ្វើឲ្យអ្នកស្ដាប់ដឹងបំណងរបស់ខ្លួនគឺខ្លួនឯងចង់និយាយហ្នឹងចឹងចលនាដែលណៃលើប្រហែលថាយើងចង់ឲ្យគេយល់ដូចអាត្មាកំពុងនិយាយទៅយល់ញោមហ្នឹងអាត្មាចង់ឲ្យញោមយល់ពីរឿងអីអាត្មាមានបំណងហ្នឹងហើយក៏ថានិយាយឡើងក៏យល់មេរៀនញោមតែញោមក៏យល់មិនដឹងទេប្រកបណងគឺចង់ឲ្យញោមយល់នៅក្នុងវាចាទាំង4ហ្នឹងចំណុចទី4នេះចោបណៈវាចាហ្នឹងគឺទៅរូបនឹងឯងគឺជាទ្វារដែលនាំឲ្យកើតឡើងនៃកម្មទាំង4ហ្នឹងហើយអញ្ចឹងចំណុចដែលនាំឲ្យដាច់នៅវិជ័យទុច្ចរិតទាំង4ហ្នឹងគឺចេញមកពីចោបណៈវាចានេះគឺជាអាការៈកើតឡើងដើម្បីឲ្យមនុស្សពោលកុហកជាដើមដូច្នេះវិជ័យវិញ្ញាតនេះបើរាប់ទៅវាជាវិជ័យទ្វារជាឧបការៈដែលកើតឡើងនាំឲ្យសម្រេចជាវិជ័យកម្មក្នុងការពោលកុហកជាដើមនឹងប៉ុណ្ណឹងឯងញាតិញោមណាស់សរុបពាក្យសម្ដីតែជាវាចានឹងមាន4អស់ហើយញាតិញោមចូលទៅសិក្ខាបទមโนកម្មនៃសន្តិបាលាតៈនឹងញាតិញោមមានអីឆ្ងល់ទៀតទេ Thank you.